តោផងលោកបាទបាទសូមអរគុណបាទបាទអឺយើងចូលដល់សាច់រឿងតែម្ដងលោកហុងលីមអឺយើងឃើញថាពេលនេះពេលដែលអ្នកដែលទៅចូលរួមក្នុងពិធីជាមួយនឹងលោកហុងលីមនឹងមានកញ្ញាកឹមមនោវិជ្ជាជាដើមនឹងបានធ្វើការអំពាវនាវបានជួបជាមួយនឹងអ្នកស្រី Julie Bishop ដែលជារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនៅប្រទេសអូស្ត្រាលីនឹងហើយនាងបានអំពាវនាវសុំឲ្យប្រទេសអូស្ត្រាលីរដ្ឋាភិបាលរបស់អូស្ត្រាលីនឹងដាក់ទណ្ឌកម្មទៅរដ្ឋាភិបាលក្រុងភ្នំពេញជាដើមតើលោកដែលឥឡូវនេះនៅខាងគណៈបកប្រឆាំងដែលនេះលោកទទួលអាចមានសង្ឃឹមប៉ុណ្ណាដែរទេថារដ្ឋាភិបាលប្រទេសអូស្ត្រាលីនឹងចាប់ផ្ដើមឈានមួយជំហានដើម្បីហ៊ានប្រកាសជាសាធារណៈដាក់ទណ្ឌកម្មដល់របបក្រុងភ្នំពេញនឹងដូចដែលប្រទេសប្រជាធិបតេយ្យដទៃទៀតនៅឯសហរដ្ឋអាមេរិកនៅឯអឺរ៉ុបជាដើមបាទបាទខ្ញុំអញ្ញាសូមបញ្ជាក់សេចក្តីអស្ចារ្យច្បាស់លាស់រហូតមកនឹងមកទល់ថ្ងៃនេះកញ្ញាមនោវិជ្ជាមិនតបបានជួបនឹងរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសអូស្ត្រាលីទេការជួបនឹងធ្វើទៅនៅថ្ងៃទី15បាទគឺថ្ងៃពុធទី15ខែមុននេះហើយតែខ្ញុំនឹងទៅជួបជាមួយនឹងកញ្ញាដែរជួបជាមួយលោករដ្ឋមន្ត្រីដែរបាទហើយគឺយើងនឹងក្រុមលើកយកបញ្ហានឹងមកចោទឡើងចំពោះទៅលោករដ្ឋមន្ត្រីក្រសួងការបរទេសរហូតមកនេះគឺនាងកញ្ញាមនោវិជ្ជានឹងបានមកជួបនឹងជាមួយនឹងប្រធានរដ្ឋាភិបាលក្នុងរដ្ឋរបស់ខ្ញុំលោកជាច្បាយជានាយច្បាយហ្នឹងគឺបានវិភាសាបញ្យលសាកសួរដឹកនាំប្រឿនហ្នឹងហើយជួបជាមួយនឹងក្រុមសមាជិកសភានៅរដ្ឋបតុលយាហើយគឺប្រហែលថ្ងៃចុងក្រោយនេះគឺពីថ្ងៃចុងក្រោយនេះគាត់បានជួបជាមួយនឹងលោករំអារំតែទីមួយសមោនៅរដ្ឋ New South Wales ដែលជារដ្ឋធំជាងគេអស់នៅប្រទេសអូស្ត្រាលីហ្នឹងហើយបានធ្វើសេចក្តីថ្លែងការណ៍សារព័ត៌មានរួមគ្នាជាមួយនឹងលោកលោក Foley ហ្នឹងគឺថាជាកិត្តិយសធំណាស់ព្រោះខាងគណៈបកបាទនៅក្នុងរដ្ឋបតរយ៉ាងនេះគឺគណៈបក Labor ខ្ញុំនឹងគណៈបកពលកងជាគណៈបកកណ្ដាលខ្ញុំក្នុងឋានៈជារដ្ឋលេខាធិការបាទតែឧបធចំណែកតែនៅរដ្ឋ New South Wales នឹងគណៈបកពលកងរបស់ខ្ញុំនឹងគឺជាខាងគណៈបកប្រឆាំងហើយលោកនាយកគណៈខាងនឹងដែលនឹងសង្ឃឹមថាបោះឆ្នោតលើកាលគាត់នឹងឡើងទៅជារដ្ឋមន្ត្រីទី1ប្រចាំរដ្ឋវិទ្យុយ៉ាក្នុងស៊ីដនីណានឹងបានធ្វើដោយខ្ញុំជម្រាបមុននឹងបន្តិចសាព័ត៌មានគឺថាសន្និសីទសាព័ត៌មានរួមគ្នាជាមួយនឹងកញ្ញាមនោវិជ្ជានឹងបានគេថាគេឲ្យកិត្តិយសដល់ប៉ុណ្ណឹងហើយបានសាកទីភ្នាក់ងារព័ត៌មានផ្សេងផ្សេងនៅក្នុងរដ្ឋនឹងហើយប្រចាំទីអូស្ត្រាលីទាំងមូលនេះគេបានសាកសួរទាំងអស់ពលរដ្ឋនឹងហើយកញ្ញាមនោវិជ្ជាក៏បាននិយាយបញ្ជាក់ចំណុចខ្លាំងថាអូស្ត្រាលីហ្នឹងគេត្រូវធ្វើការតម្រង់ជួរតាមសហរដ្ឋអាមេរិកសូមឲ្យធ្វើបានដូចនៅសហរដ្ឋអាមេរិកដែលឃើញថាបង្កទ្រព្យសម្បត្តិរបស់មនុស្សដែលដូចដែលនៅអូស្ត្រាលីនេះឬក៏ពួកដែលកាន់អំណាចនៅខ្មែរហ្នឹងទៅវិញបាទសូមដូច្នេះគឺថាចង់ធ្វើយ៉ាងម៉េចឲ្យអូស្ត្រាលីធ្វើតាមអាមេរិកហើយដូច្នេះដីស្នើនាំទាំងអស់នោះឥឡូវនេះគឺថាទីភ្នាក់ងារព័ត៌មានទាំងអស់នៅប្រទេសអូស្ត្រាលីនេះគឺក៏បានចាប់អារម្មណ៍យកចំណុចនឹងហើយដូច្នេះមានទីភ្នាក់ងារព័ត៌មានបានទៅសាកសួរលោករដ្ឋមន្ត្រីលោកសេរីរដ្ឋមន្ត្រីក្រសួងការបរទេសគឺលោកជូលីអ្នកសេរីជូលីប៊ីសបហ្នឹងគឺពីរឿងហ្នឹងរួចមកហើយលោកសេរីក៏បានបញ្ចេញនូវសេចក្តីសោកស្ដាយនៃការបោះឆ្នោតដល់ប្រទេសចម្ដាស់បោះឆ្នោតរបៀបបាយលុកបាយលោបោះឆ្នោតដែលគេហៅថាក៏ប្លុកកំ្លែងលេងសោកតម្នាក់ឯងនៅក្នុងប្រទេសខ្មែរហ្នឹងហើយគាត់ថាមានការបារម្ភខ្លាំងណាស់ហើយគាត់ក៏បានចាក់អរំពីទងថាសហរដ្ឋអាមេរិកបានធ្វើឲ្យចេញផ្សេងហ្នឹងដូច្នេះនៅថ្ងៃទី15ហ្នឹងគឺពេលដែលយើងខ្ញុំក្នុងបាទហ្នឹងហើយនឹងកញ្ញាមនោជានឹងជួបគាត់ផ្ទាល់ជាផ្លូវការហ្នឹងយើងខ្ញុំនឹងទទួលសូមឲ្យអូស្ត្រាលី
គឺជាប្រកាន់ចំហជាផ្លូវការចេញជាសេចក្តីថ្លែងការណ៍ប្រកាន់ចំហគឺថាធ្វើឲ្យមានកំណត់ទ្រព្យសម្បត្តិហើយនឹងការផ្ដាច់កម្ឲ្យវីសាកម្ឲ្យពួកជនអពីលមកសុខខ្មែរនឹងជនអន្តរជាតិទទួលត្រាសុខខ្មែរសុខថ្ងៃនឹងដោយយ៉ាងអយុត្តិធម៌ដែលយ៉ាងកឃើញដល់ខុសច្បាប់របស់ឆ្នោតរបៀបកំណត់កំណែងលេងគឺជាការប្រមាថមើលងាយប្រទេសរបស់ខ្លួនឯងប្រជារាស្ត្ររបស់ខ្លួនឯងឬក៏ប្រមាថមើលងាយខ្លួនឯងក្រាចតែធ្វើតាមលក្ខណៈគេមិនអាចទទួលបានទេតាមកម្រិតស្តង់ដារអន្តរជាតិនឹងពីព្រោះយើងខ្ញុំនឹងបញ្ជាក់ប្រាប់អូស្ត្រាលីថាបើអូស្ត្រាលីមិនតែទម្លាក់ខ្លួនថោកពីរហូតដល់កម្រិតរបស់លោកហ៊ុនសែនចង់ឲ្យបានទេបាទដូច្នេះក្នុងនេះនឹងសង្ឃឹមថាសង្គមថាប្រទេសអូស្ត្រាលីនឹងប្រកាន់ចំហថ្មីតម្រង់ជួរតាមអរិយប្រទេសខាងលិចប្រទេសខាងអឺរ៉ុបនិងប្រទេសខាងសហរដ្ឋអាមេរិកនឹងឯងបាទដូច្នេះយើងធ្វើការប្រឹងប្រែងទៅតាមដែលយើងអាចធ្វើទៅបានជាមួយនឹងគ្រប់ស្ថាប័នទាំងអស់ខាងផ្នែកនយោបាយនៅប្រទេសអូស្ត្រាលីនេះហើយក្រោយពីទៅជួបលោកស្រីរដ្ឋមន្ត្រីក្រសួងការបរទេសហ្នឹងលោកជូលីបីសំយើងខ្ញុំក៏នឹងទៅជួបរដ្ឋមន្ត្រីសម្មោដែរគឺអ្នកស្រីផេននីវងដែលយើងសង្ឃឹមថាបោះឆ្នោតឆ្នាំក្រោយនឹងបានឡើងកាន់តំណែងគណៈបករបស់ខ្ញុំនឹងបានឡើងកាន់តំណែងពេញយសនៅពេញប្រទេសអូស្ត្រាលីទាំងមូលនឹងបាទបាទអរគុណលោកហុងលីមដែលបានផ្ដល់ព័ត៌មាននេះដូច្នេះខ្ញុំបាទសូមកក់លោកទុកឲ្យហើយបានទេនៅថ្ងៃទី15គឺថ្ងៃដែលថ្ងៃពុធនឹងបន្ទាប់ពីលោកហុងលីមហើយនិងកញ្ញាកឹមមនោវិជ្ជាទៅជួបអ្នកស្រីជូលូប៊ីឈប់នឹងល្ងាចឡើងនៅប្រទេសអូស្ត្រាលីហើយក្នុងការផ្សាយយប់របស់អាស៊ីសេរីនេះម៉ោងនេះនឹងតើសូមកក់លោកទុកឲ្យហើយដើម្បីចង់ដឹងថាតើការទៅជួបជាមួយនឹងអ្នកស្រីជូលីប៊ីឈប់នឹងបានលទ្ធផលប៉ុណ្ណាតើគេនឹងប្រកាសជានឹងចេញសេចក្តីថ្លែងការណ៍ឬមួយក៏ចេញឬមិនចេញតើលោកហុងលីមហើយនឹងកញ្ញាកឹមមនោវិជ្ជានឹងអាចទទួលសារបានអីខ្លះពេលដែលក្នុងការជួបគ្នានឹងតើយើងអាចជួបគ្នាម្ដងទៀតបាននេះថ្ងៃ15នេះបាទយើងខ្ញុំអាចឆ្លើយថាព្រឹត្តិការណ៍អីដែលថានឹងមិននាំឲ្យយើងខ្ញុំមិនធ្វើការបកស្រាយជូនលោកនៅពេលនោះទេប៉ុន្តែដែលខ្ញុំនឹងថាពេលនោះគឺយើងកំពុងតែក្រុងធ្វើដំណើរបាយគ្នារៀងរៀងខ្លួនខ្ញុំត្រូវទៅហោះត្រឡប់ឡើងមកវិញហើយមកក្រុងមកមួយវិញចំណែកកញ្ញានោះនឹងថានឹងត្រឡប់ទៅស៊ីដនីវិញដើម្បីឡើងយន្តហោះទៅបន្តសកម្មភាពតស៊ូនឹងនៅប្រទេស New Zealand តទៅទៀតបាទអត់អីទេបើយើងធ្វើការយើងនឹងព្យាយាមតាក់ទងគ្នាបើពេលវេលាអំណោយផលយ៉ាងហោចណាស់ក៏យើងក៏នឹងធ្វើថ្ងៃ16អីចឹងទៅបាទបាទសំណួរបន្តរបស់ខ្ញុំលោកហុងលីមលោកនឹងទៅជួបជាមួយនឹងអ្នកស្រីជូលីប៊ីឈប់ជាមួយនឹងកញ្ញាកឹមមនោវិជ្ជានៅថ្ងៃទី15នេះហើយបើតាមយើងតាមដានព័ត៌មានទៅលោកហុងលីមខ្លួនឯងក៏មានប្រសាសន៍មិនដែរថា mainstream media របស់ប្រទេសអូស្ត្រាលីមានន័យថាបណ្ដាញផ្សព្វផ្សាយព័ត៌មានសំខាន់របស់ប្រទេសអូស្ត្រាលីនឹងគឺថាចាប់ផ្ដើមធ្វើហើយចាប់ផ្ដើមបំផុសអំពីសកម្មភាពពុករលួយរបស់រដ្ឋាភិបាលក្រុងភ្នំពេញរបបលោកហ៊ុនសែនរបស់ញាតិមិត្តកូនក្មួយរបស់លោកអីនឹងអំពើពុករលួយអំពើកាប់សម្លាប់អីគ្រប់សពបាបយ៉ាងការបំផ្លាញប្រជាធិបតេយ្យអីនឹងគឺថាឃើញផ្សាយហើយផ្សាយទៀតគ្រប់សឹងតែគ្រប់បណ្ដាញផ្សព្វផ្សាយសំខាន់ទាំងអស់តើការដែលប្រព័ន្ធផ្សព្វផ្សាយសំខាន់ចាប់ផ្ដើមបញ្ចេញពេញទូរទស្សន៍អូស្ត្រាលីបែបនេះហើយបូកជាមួយនឹងសញ្ញានៃការដែលអនុញ្ញាតឲ្យកូនស្រីរបស់ប្រធានគណៈបកប្រឆាំងដ៏ធំមួយជាប់ចូលជួបនេះអាចជាសញ្ញាវិជ្ជមានមួយទេលោកហុងលីមមានសង្ឃឹមប៉ុណ្ណាដែរទេក្នុងការជួបនេះ
ខ្ញុំមានសេចក្តីសង្ឃឹមច្រើនបាទព្រោះគឺជាការផ្លាស់ប្តូរជំហរយ៉ាងច្រើនព្រោះរហូតមកហ្នឹងលោករដ្ឋមន្ត្រីក្រសួងការបរទេសមិនដែលនិយាយខ្លាំងៗដោយដែលគាត់បាននិយាយសម្ភាសជាមួយនឹងទូរទស្សន៍ SBS ដែលគេបានឃើញពេញពិភពលោកហើយគេសបស្រាយនៅទេបាទដូច្នេះសង្ឃឹមថាពាក្យអង់គ្លេសគេថា keep your finger crossed you got touch wood ហ្នឹងគឺក្នុងន័យថានៅថ្ងៃ15ហ្នឹងសង្ឃឹមថាលោកស្រីនឹងអាចនឹងមានប្រសាសន៍អីដែលថ្មីថ្មីថែមទៀតជាការដែលលើកទឹកចិត្តនៅគូមងដែលយើងចង់បានហ្នឹងដែរហើយសំខាន់បំផុតត្រង់ថាលោកស្រីដឹងខ្លួនដែរថាប្រទេសអូស្ត្រាលីហ្នឹងត្រូវតែធម្មតាជាទូទៅជាប្រភេទនេះតែងតែតម្រង់ជួរតាមសហរដ្ឋអាមេរិកក្នុងជំហរក្នុងជំហរនយោបាយការបរទេសយ៉ាងចឹងបាទដូច្នេះយើងមានសេចក្តីសង្ឃឹមច្រើនបាទបាទតើនៅក្នុងបញ្ជីរបស់លោកហុងលីមនិងកញ្ញាកម្មនុវិទ្យាដើម្បីទៅជួបអ្នកស្រីជូលីប៊ីឈប់ហ្នឹងក្រៅតែពីដើរតាមសហរដ្ឋអាមេរិកមានការដាក់ទណ្ឌកម្មបកកទ្រព្យសម្បត្តិមានការមិនអនុញ្ញាតឲ្យចូលប្រទេសអូស្ត្រាលីអីជាដើមហ្នឹងតើនឹងមានស្នើឲ្យមិនទទួលស្គាល់រដ្ឋាភិបាលដែលកើតឡើងក្រោយការបោះឆ្នោតដែលទាំងអស់គ្នាចាត់ទុកថាជាការបោះឆ្នោតខ្លាំងបន្លំនឹងដែរទេបាទយើងនឹងទៀមទីឲ្យបានយ៉ាងចឹងហើយបាទប៉ុន្តែបើតាមលក្ខណៈផ្លូវច្បាប់ខាងការទូតឬក៏ខាងអន្តរជាតិអន្តរជាតិហ្នឹងយើងបានដឹងថាគេនៅតែទទួលស្គាល់អត្តភាពគេថា identity របស់ប្រទេសខ្មែរហ្នឹងគេថាប្រទេសដែលថា existing or Cambodia as a state គេឡាគេមិនអាចមិនទទួលស្គាល់ថាអមមានរដ្ឋកម្ពុជាប្រទេសកម្ពុជាបានទេបាទប៉ុន្តែការដែលគេទទួលស្គាល់ថារដ្ឋាភិបាលស្រកច្បាប់ឬមិនស្រកច្បាប់ហ្នឹងអាហ្នឹងជារឿងមួយផ្សេងទៀតតែយើងហើយដូច្នេះពួនចេះមានការដែលយល់ច្រឡំឬច្បូកច្បល់គ្នាក្នុងការដែលយើងជជែកគ្នាជាសាធារណៈរហូតមកហ្នឹងនៅតាមគេថាវិទ្យុឬក៏តាមស្អីតាមតែសាធារណៈផ្សេងៗហ្នឹងគឺយើងតែងតែចិត្តលោកច្រឡំអាចនឹងទាំងពីរហ្នឹងការទទួលស្គាល់រដ្ឋាភិបាលឬតែបោះឆ្នោតបានហើយមកហ្នឹងឬក៏នឹងការទទួលស្គាល់ថាមានប្រទេសកម្ពុជាទេពីព្រោះការដែលមានប្រទេសកម្ពុជាទេវាទៅតាក់ទងទៅទាំងកៅអីរបស់ប្រទេសនោះនៅសហថាថាអង្គការសហជាតិបាទបាទតែតែក្នុងន័យយ៉ាងថាយើងចង់ធ្វើបាតកម្មទាមទារកុំឲ្យគេថាឲ្យនៅកងឲ្យអង្គការសហជាតិនៅជំនាញហ្នឹងគឺវាអាចមានការច្បុកច្បងមានការយល់ច្រឡំការយល់ខុសហើយដូច្នេះយើងទទួលស្គាល់អញ្ចឹងពីគេថាគេនឹងបាជាទទួលស្គាល់ថាកាអេនប្រទេសកម្ពុជាតែតមានយ៉ាងអញ្ចឹងដូច្នេះពេលដែលមិនទាន់មានអ្នកណាអញ្ចឹងគឺប្រហែលជារដ្ឋាភិបាលនៅតែអាចកាន់កាប់បានហ្នឹងប៉ុន្តែជាការដែលយើងធ្វើសម្ពាធយ៉ាងខ្លាំងក៏ប៉ុន្តែលោកហុងលីមខ្ញុំបាទសូមកាត់លោកហុងលីមចំណុចនេះមួយបើសិនជាយើងងាកទៅព្រឹត្តិការណ៍សម័យឆ្នាំ1991ពេលនោះឯងអង្គការសហជីវជាតិអសនៈនៅអង្គការសហជីវជាតិទៅកាន់ក្តាប់ដោយពួកខ្មែរក្រហមក៏ប៉ុន្តែនៅពេលដែលគេចាប់ផ្ដើមបង្កើតក្រមប្រឹក្សាជាតិជាន់ខ្ពស់មាន SNC នេះទៅហើយប្រទេសកម្ពុជាកំពុងតែរៀបចំការបោះឆ្នោតក្រោមការគ្រប់គ្រងរបស់ក្រោមការត្រួតពិនិត្យរបស់អ៊ុនតាក់នៅពេលហ្នឹងធ្វើឲ្យគេមិនដកថាមិនមានកម្ពុជាមិនមានអាសនៈនៅអង្គការសហជីវជាតិទេក៏ប៉ុន្តែនៅពេលដែលអត់ទាន់មានតំណាងណាមួយស្របច្បាប់ត្រឹមត្រូវគេអាចចាត់ទុកឲ្យអាសនៈនឹងនៅទំនេរបានតើលោកហុងលីមយើងមិនប្រើពាក្យថាដកអាសនៈប្រទេសកម្ពុជាចោលចេញអានឹងវាទាមទារការបោះឆ្នោតពីក្រុមប្រឹក្សាសន្តិសុខដែលមានប្រទេសទាំង5ចូលរួមមានទាំងប្រទេសរុស្ស៊ីហើយនិងប្រទេសចិនផងដែរ
ែរដែលអាចមានសិទ្ធិវេតូបានក៏ប៉ុន្តែនេះជាសំណួរបន្ទាប់របស់ខ្ញុំដែរថាតើក្រមអ្នកប្រជាធិបតេយ្យបើស្ថិតក្នុងដំណាក់កាលនឹងបើសិនជាប្រទេសប្រជាធិបតេយ្យធំធំលើពិភពលោកមិនទទួលស្គាល់ការបោះឆ្នោតពួកគាត់អាចនឹងមិនទទួលស្គាល់រដ្ឋាភិបាលក្រោយការបោះឆ្នោតបើអត់ទទួលស្គាល់រដ្ឋាភិបាលក្រោយការបោះឆ្នោតតើក្រមអ្នកប្រជាធិបតេយ្យមានគណៈបកប្រឆាំងមានក្រមសង្គមស៊ីវិលមានប្រជាពលរដ្ឋមួយចំនួនដែលត្រូវគេបំបាត់សម្លេងរបស់គាត់អីជាដើមនឹងតើគួរបង្កើតរដ្ឋាភិបាលមួយមិនមែនរដ្ឋាភិបាលសមោលដើម្បីតាមដានការងាររដ្ឋាភិបាលក្នុងស្រុកទេគឺជារដ្ឋាភិបាលនិរទេសមួយទៅវិញឬមួយយើងហៅភាសាអង់គ្លេសថា exile government ទៅវិញតើគួរបង្កើតរដ្ឋាភិបាលនិរទេសខ្លួនមួយទេដើម្បីទៅ claim ដើម្បីទៅសុំកាន់កាប់អាសនៈនៅអង្គការសហប្រជាជាតិនឹងទៅវិញដើម្បីបង្កើតឲ្យទៅជាបញ្ហាទៅវិញដូចជាសម័យកាលពីមានខ្មែរក្រហមផងដែលកំពុងតែកាន់កាប់ផងស្រាប់តែមានមួយទៀតនៅដែលស្របច្បាប់ជាងមាន SNC ក្រមប្រឹក្សាជាតិជាន់ខ្ពស់ទៅទីបំផុតអង្គការសហជីវជាតិសម្រេចទុកអាសនៈនឹងឲ្យនៅទំនេរសិនរហូតដល់មានតំណែងស្របច្បាប់ឯណាមួយតើលោកហុងលីមគិតថាតំណាក់ការពេលនេះគួរបង្កើតរដ្ឋាភិបាលនិរទេសឯណាមួយដែរទេដើម្បីទៅបង្ហាញមុខនៅអន្តរជាតិប្រជែងជាមួយនឹងរដ្ឋាភិបាលមួយដែលអាចនឹងប្រទេសធំធំមិនទទួលស្គាល់នេះគឺជាយោបល់មួយក្នុងចំណោមយោបល់យ៉ាងច្រើនដែលកំពុងតែកើតផុសផុលឡើងក្រោយពីដែលយើងឃើញមានការបោះឆ្នោតយ៉ាងសហប្រជាជាតិដែលគណៈបកអន្តរជាតិគណៈដែលឆានគឺដំណើរយកទាំងអស់ហើយអួតអាងផ្សេងផ្សេងរហូតមកហ្នឹងព្រោះយើងដឹងមិនមើលឃើញលទ្ធផលជាក់ស្ដែងថាមានបងប្អូនចំនួនតិចណាស់ដែលចេញមកបោះឆ្នោតហ្នឹងអានេះគឺជារឿងដែលខ្មែរយើងទាំងអស់គ្នានៅបរទេសហើយក្នុងស្រុកទៅតែពីគ្រួគ្នាឡើងហើយតែរៀបចំធ្វើយ៉ាងណាជាសម្ពាធធ្វើឲ្យអន្តរជាតិមិនទទួលស្គាល់ថាតើបាឡប់ឡែរដ្ឋាភិបាលយ៉ងរដ្ឋាភិបាលគឺថាបលំបកើនេះគឺថាដែលគ្មានការទទួលគោរពពីខ្មែរទាំងក្នុងស្រុកទាំងក្រៅស្រុកយើងសង្ឃឹមថាសម្ពាធនោះនឹងធ្វើរហូតដល់ថាបើសិនជាមានការជឿឬតែត្រូវតែរៀបចំជារដ្ឋាភិបាលនៅអាកាសប្រទេសហ្នឹងក៏យើងក៏គួរតែរៀបចំធ្វើប៉ុន្តែមិនមែនជាការងាយស្រួលដែរព្រោះសមត្ថភាពសមត្ថកិច្ចរបស់រដ្ឋាភិបាលកាលសំតើមានណាជាអ្នកដឹកនាំព្រោះយើងឃើញលោកហុងលីមអាចជាបេក្ខជនមួយទេនៅពេលដែលលោកហុងលីមលៀនលែងចេញពីតំណែងហើយនឹងពេលឆាប់ៗនេះខ្ញុំគ្មានធៀងគ្មានមហិច្ឆតាយ៉ាងចុងទេមកហើយកិច្ចការនេះខ្ញុំធ្វើដូចក្នុងពេលឥឡូវនេះជាដើមដែលជួយខ្ញុំដើមលោកជំទាវមូសុខួរជួយចុងដើមក្រុមមនុស្សជាតិនេះព្រោះយើងដឹងថាជាដល់ដំណាក់កាលមួយដែលយើងទាំងអស់គ្នាត្រូវទទួលស្គាល់ថាណាដែលធ្លាប់ធ្វើបានបរាជ័យហើយធ្វើឲ្យខូចខាតចង់ណាតស៊ូចង់ណាស្ទុំមតិហ្នឹងយើងត្រូវតែហ៊ានចោះចេញដកខ្លួនដើម្បីឲ្យមានឈាមថ្មីឈាមស្រស់ហើយមានយោបល់ថ្មីមានកម្លាំងថ្មីមកស្ទុះស្ទាលដកទំពាំងស្នងសរសៃដកទទួលយកទុងតស៊ូបន្តមិនអើទៅមុខទៀតដោយដែលលោកកែមលីក៏ធ្លាប់ណាស់មានភាសាអត់ប្រាប់យើងថាឲ្យថាជួយទៅផ្នែកតមុខទៀតប៉ុន្តែអ្នកណាដែលគេថាមើលទៅធ្លាប់បានគេថាវាហួសពេលហួសវេលាបានប្រឹងពើខុសចំពោះជាតិយ៉ាងច្រើនក្នុងការដឹកនាំតស៊ូហ្នឹងដែលបានសម្រេចផលប្រយោជន៍យើងត្រូវតែហ៊ានចុះចេញយើងត្រូវតែហ៊ានពាក្យថាបន្តតុងតស៊ូហុចដើរឲ្យក្មេងៗចំនួនក្រោយហើយក្នុងនេះខ្ញុំបានសង្កេតមើលឃើញថាខ្ញុំនិយាយដោយសុខចិត្តដោយខ្ញុំជុំកុំបំភ្លេចថាខ្ញុំមានចូលក្នុងគណៈបក
ប្រឆាំងនេះទេប៉ុន្តែខ្ញុំដោយសារតែជាចាប់នឹងការដែលជាតិយើងធ្លាក់ខ្លួនរហូតដល់ប្រព័ន្ធហ្នឹងបានចេះតែជួយទៅតាមដែលខ្ញុំអាចធ្វើទៅបានទៅខ្ញុំឃើញមានក្មេងៗមួយចំនួនដូចជាគណៈកញ្ញាមនុស្សជាតិហ្នឹងដែលគេបានទទួលស្គាល់ជាអន្តរជាតិតែគ្រប់មជ្ឈដ្ឋានអន្តរជាតិខ្ញុំបានឃើញនៅប្រទេសអូស្ត្រាលីមុខជាក់ស្ដែងដែលគេគោរពដែលគេស្ដាប់ពីយោបល់របស់កញ្ញាហ្នឹងគេចាត់ទុកជាតាមមានយោបល់ត្រឹមត្រូវខៃស្នូគួរឲ្យគេគោរពគួរឲ្យគេគោរពហើយដែលគេយកចិត្តទុកដាក់ហើយមានតាំងក្រាសតែអ្នកយោបល់ជាន់ខ្ពស់នៅប្រទេសអូស្ត្រាលីនេះហើយខ្ញុំដឹងថានៅប្រទេសទៀតក៏អញ្ចឹងដែរខ្ញុំដឹងថានៅអាមេរិកក៏អញ្ចឹងនៅខាងជប៉ុនក៏អញ្ចឹងនៅខាងសហភាពអឺរ៉ុបក៏អញ្ចឹងដែរគឺថាគឺជាពេលដល់ពេលដែលយើងត្រូវតែហ៊ានលើកស្ទួយហ៊ានតាគាំទ្រហើយហ៊ានតាគេថាពុះវាធ្វើមិនឲ្យឈាមថ្មីកម្លាំងថ្មីពិសេសគឺកម្លាំងនារីខ្មែរយើងនារីខ្មែរយើងមានប្រវត្តិគេថាក្នុងការតស៊ូក្នុងរដ្ឋនំតាំងពីពលនាងសោមារហូតមកហើយប្រតិជាទីវិក្នុងសតវត្សទី7ហើយនឹងក្រុមតាមលើចានចានយត្តមិចានាដែលក្នុងប្រវត្តិសាស្ត្ររបស់យើងនឹងដែលធ្លាប់មានតែជោគជ័យក្នុងការដឹកនាំក្នុងការតស៊ូហ្នឹងហើយលោកស្រីមួយសុខហួរហ្នឹងក៏ជាអ្នកបេក្ខជននារីមួយដ៏ឆ្នើមក្នុងការដឹកនាំដែររហូតមកយើងឃើញគឺអ្នកតួអសរជនខ្មែរទាំងពីរនៅក្នុងគណៈបកសង្គមជាតិហ្នឹងគឺកញ្ញាមនុស្សជាតិហ្នឹងហើយលោកស្រីមួយសុខហួរហ្នឹងឯងដែលជាអ្នកតស៊ូរលូសរលៀងជាងគេហើយតែអន្តរជាតិគេទទួលស្គាល់នៅគ្រប់ទីកន្លែងហើយគឺជាដល់ពេលដែលយើងត្រូវទទួលស្គាល់នៅស្ថានការណ៍យោថ្មីស្ថានការណ៍ខាងការថ្មីស្ថានការណ៍យោបាយថ្មីដែលយើងត្រូវមានការដោះស្រាយថ្មីក្នុងលីមយើងមានពេលមួយនាទីគាត់ទីទេមុននឹងគេឲ្យខ្ញុំបញ្ចប់វគ្គសម្ភាសនេះដូច្នេះខ្ញុំបាទគ្រាន់តែចង់បញ្ជាក់ឡើងវិញចំពោះការលទ្ធភាពនៃការបង្កើតរដ្ឋាភិបាលនិរទេសឬមួយរដ្ឋាភិបាលក្រៅប្រទេសឬ Exile Government នេះលោកហុងលីមគិតថាអាចជាជំរើសមួយក្នុងជំរើសទាំងឡាយទៀតដែរពេលរយៈពេលនេះបាទបាទខ្ញុំថាស្អីស្អីទាំងអស់គឺជាលទ្ធភាពជាលទ្ធផលដែលយើងអាចទៅធ្វើកើតហើយយើងត្រូវតែគ្រឹះភាពដូចពីអង្គគេថាក្នុងពេលដែលយើងមានអាសន្នយើងត្រូវតែបោះអីវ៉ាន់ឡើងទៅលើទៅហើយនៅណាដែលវាស្អីដែលនឹងរះចិញ្ចាញឡើងស្រែងឡើងនឹងinternal trouble you saw up in the air and now people will shine will shine and we just have to accept the situation គំនិតថាគឺជាស្ថានភាពថ្មីដែលយើងត្រូវតែហ៊ានពុះពៀតាមរបៀបរបបមជ្ឈបាយថ្មីថ្មីទាំងអស់ស្អីដងទាំងអស់គឺជាលទ្ធភាពដែលអាចធ្វើកើតយើងត្រូវតែហ៊ានធ្វើបាទអរគុណលោកហុងលីមខ្ញុំបាទក៏សូមជូនពរលោកហុងលីមដើម្បីឲ្យលោកមានកិច្ចជោគជ័យក្នុងការជួបជាមួយនឹងអ្នកស្រីរដ្ឋមន្ត្រីក្រសួងការបរទេសនៅថ្ងៃទី15នេះហើយសង្ឃឹមថានឹងបានដំណឹងល្អពីលោកបាទខ្ញុំបាទសូមជម្រាបលាលោកថាត្រឹមនេះបាទបាទសូមអរគុណដែលសម្ភារខ្ញុំបាទអរគុណលោកសេចក្តីបណ្ឌិតបាទបាទសូមអរគុណលោកជួនច័ន្ទបុត្រនិងសូមអរគុណលោកហុងលីមដែលបានផ្ដល់ពេលវេលាផ្ដល់បទសម្ភារដល់អាស៊ីសេរីនៅក្នុងរាត្រីនេះបាទសូមជម្រាបលាសប៉ុណ្ណឹងសិនបាទបាទលោកនាយកញ្ញាជាទីមេត្រីតទៅនឹងស្ថានភាពបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយនោះប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តមួយចំនួនបានប្រកាសថាពួកគាត់មិនគាំទ្រការបង្កើតរដ្ឋាភិបាលរបស់លោកហ៊ុនសែននោះទេបាទប្រជាពលរដ្ឋលើកឡើងថារបបថ្មីនេះកើតចេញពីការបោះឆ្នោតខ្លាំងខ្លាយដែលរៀបចំដោយរបបលោកហ៊ុនសែនដោយពមៀនបកប្រឆាំងដ៏ធំជាងគេចូលរួមក្នុងការប្រកួតប្រជែងហើយមិនឆ្លប់បញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋពិតប្រាកដនោះឡើយបាទពួកគាត់ថារដ្ឋាភិបាលបែបនេះអាចដឹកនាំប្រទេសទៅជារបបផ្ដាច់ការដែលមានការគៀបសង្កត់និងបំផិតបំភ័យសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋកាន់តែខ្លាំងទ្វេដងដូចសប្ដាហ៍នេះបាទលោកមិរិទ្ធមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះប្រជាពលរដ្ឋដែលមិនពេញចិត្តការបោះឆ្នោតកន្លងមកនេះលើកឡើងថាព
ួកគាត់មិនចង់បានរបបផ្ដាច់ការនោះទេព្រោះរបបនេះធ្វើឲ្យជីវភាពរបស់ពលរដ្ឋកាន់តែក្រីក្រទៅក្រីក្រទៅហើយអ្នកដែលធូរធារមានតែពួកអ្នកមានលុយមានអំណាចមួយចំនួនតូចតែប៉ុណ្ណោះដែលជាក្រុមបកពួករបស់មេដឹកនាំផ្ដាច់ការបច្ចុប្បន្ននេះតែប៉ុណ្ណោះប្រជាពលរដ្ឋនៅខេត្តកំពង់ចាមមិនហ៊ានបញ្ចេញឈ្មោះម្នាក់ឲ្យដឹងនៅថ្ងៃទី12សីហាថាបើទោះបីជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសលទ្ធផលឆ្នោតបឋមហើយក៏ដោយក្តីក៏សមាជិកក្នុងគ្រួសាររបស់ពួកគេមិនគាំទ្រឲ្យលោកហ៊ុនសែនបង្កើតរដ្ឋាភិបាលថ្មីដឹកនាំប្រទេសបន្តទៅទៀតឡើយដោយសារតែការបោះឆ្នោតនេះធ្វើឡើងមិនបានត្រឹមត្រូវនិងមិនមានយុត្តិធម៌នោះទេពលរដ្ឋរងនេះអះអាងទៀតថាពួកគេនឹងនាំគ្នាតវ៉ាប្រឆាំងបដូរស្លាប់ជាមួយរបបលោកហ៊ុនសែនប៉ះសិនបើបរោះខ្លាំងខាងប្រៅអំពើហឹង្សារូបនេះនៅតែរឹងតតឹងបង្កើតរដ្ឋាភិបាលថ្មីដោយមិនរៀបចំឲ្យមានការបោះឆ្នោតឡើងវិញដែលមានគណៈបកប្រឆាំងចូលរួមប្រកួតប្រជែងនោះពួកអីចង់បានឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅក្នុងប្រទេសកម្ពុជាយើងមកអត់ចង់ឲ្យមានដូចថាដើរហើរទៅណាទៅណីគេតាមគេអីរឹតបិទបាក់នេះបាក់នោះខ្ញុំអត់ចង់អញ្ចឹងចង់ថាឲ្យមានលទ្ធិប្រជាធិបតេយ្យយើងប្រជាពលរដ្ឋគឺមានសិទ្ធិមានអំណាចវាមិនសុខិតទៅដល់ព្រោះអីវាមានតែបកកម្មណាដល់វាបកប្រឆាំងរំលាយគេបាត់ហើយហើយ55កៅអីនោះក៏បាត់ទៀតភូមិភូមិសង្កាត់នោះក៏រំលាយបាត់ទៀតដល់អញ្ចឹងគឺមិនសុខិតទៅដល់ចំណាយឲ្យពលរដ្ឋម្នាក់ទៀតអះអាងថាការបោះឆ្នោតកាលពីខែកក្កដាកន្លងទៅនេះមិនអាចទទួលយកជាការបាននោះទេព្រោះជាការបោះឆ្នោតคล้ายๆរៀបចំដោយរបបលោកហ៊ុនសែនដើម្បីឲ្យមន្ត្រីគណៈបកប្រជាជនកម្ពុជាបានបន្តអំណាចរបស់ខ្លួនតទៅមុខទៀតតែប៉ុណ្ណោះពលរដ្ឋរងនេះបន្ថែមទៀតថារបបលោកហ៊ុនសែនដឹកនាំប្រទេសជាង30ឆ្នាំមកហើយក៏ប៉ុន្តែគ្រួសាររបស់ពួកគាត់កាន់តែក្រីក្រទៅក្រីក្រទៅហើយរស់នៅគ្មានសិទ្ធិសេរីភាពនោះទេដូច្នេះសមាជិកក្រុមគ្រួសាររបស់ពួកគាត់មិនគាំទ្រឲ្យមានរបបផ្ដាច់ការបែបនេះដឹកនាំប្រទេសរបស់ខ្លួនជាបន្តទៅមុខទៀតនោះទេចឹងថាគ្រប់ខ្មែរយើងធ្វើតាមតាមអំពើចិត្តអានថារដ្ឋាភិបាលគាត់មានកងកម្លាំងអីចឹងទៅគាត់មកជាប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតអ្នកណាមិនទៅអ្នកណាអត់មានលៀមដៃប្រឡាក់អីចឹងទៅសូម្បីតែគំនាមគ្នាចាប់ដាក់គុកដាក់អីចឹងណាបងចង់និយាយថាគ្រប់ខ្មែរយើងធ្វើតាមតែអំពើចិត្តរបស់គាត់រដ្ឋាភិបាលថ្មីចឹងនិយាយថានាយករដ្ឋមន្ត្រីនៅស្រុកគេគ្រប់គ្នាគេមកណាត់ដូរមកណាត់ចឹងអានេះបានហៅប្រទេសសេរីសូម្បីតែនៅប្រទេសវៀតណាមនៅតែគេដូរនាយករដ្ឋមន្ត្រីគេលោណាត់ចឹងមកណាត់គេដូរទៅមកណាត់អានេះបានគេធ្វើចឹងបានវាអត់ទុកលួយដល់ពេលយើងធ្វើចឹងទុកលួយបាក់ពួកតែបងប្អូនអ្នកធំអ្នកខ្សែបាក់ពួកហ្នឹងឯងបានរស់ស៊ីបានដោយតែខ្ញុំនៅរ៉ាម៉ូតូនោះបានមួយថ្ងៃពីរថ្ងៃមិនគ្រប់ផងឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកពលរដ្ឋដែលប្រួយបារម្ភនេះថាជាក្រុមបកប្រឆាំងមួយចំនួនតូចដែលមិនដឹងខ្យល់អីគឺមិនអាចយកជាការបាននោះទេព្រោះមានចំនួនពលរដ្ឋជាច្រើនលើសលប់បានបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសរួចទៅហើយអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចរុងនេះអះអាងទៀតថាគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសដើរនៅលើផ្លូវត្រូវហើយធ្វើឲ្យសង្គមជាតិរីកចម្រើនទៅវិញនោះទេគឺគណៈបកប្រជាជនបដញ្ញានឹងអនុវត្តនយោបាយកម្មវិធីនយោបាយរបស់គណៈបកប្រជាជនដែលបានប្រកាសផ្សាយជូនប្រជាពលរដ្ឋជាម្ចាស់ឆ្នោតនោះហើយមិនឲ្យធ្វើឲ្យម្ចាស់ឆ្នោតនោះមានការខកបំណងទេបាទអញ្ចឹងសូមបងប្អូនកុំឲ្យមានការព្រួយបារម្ភយើងមិនទាន់បានអនុវត្តផងបងប្អូនព្រួយបារម្ភទុកពុនអញ្ចឹងអានឹងវិជាការមិនល្អទេលោកហ៊ុនសែនក្រុមបង្កើតរដ្ឋាភិបាលថ្មីដែលកើតចេញពីការបោះឆ្នោតដែលគ្មានគណៈបកប្រឆាំងដ៏ធំជាងគេចូលរួមប្រកួតនោះនៅដើមខែកញ្ញាឆ្នាំ2018នេះ
ហើយរដ្ឋាភិបាលថ្មីនេះមានគណៈរដ្ឋមន្ត្រីប្រមាណ30នាក់ដែលមានឋានៈចាប់ពីរដ្ឋមន្ត្រីដល់នាយករដ្ឋមន្ត្រីចំណែកឯរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការនៃក្រសួងនីមួយៗមិនបានរាប់បញ្ចូលដោយការពីមុននោះទេហើយមន្ត្រីទាំងនោះនឹងត្រូវតែងតាំងផ្សេងដាច់ដោយឡែកក្រោយពីការបង្កើតរដ្ឋាភិបាលថ្មីរួចក៏ប៉ុន្តែប្រជាពលរដ្ឋខេត្តកណ្ដាលម្នាក់ទៀតថ្លែងថាពួកគាត់គ្មានសង្ឃឹមថារដ្ឋាភិបាលថ្មីនេះដឹកនាំប្រទេសរីកចម្រើនទៅមុខរួចនោះទេព្រោះអ្នកទាំងនោះជាមន្ត្រីមុខដដែលដដែលហើយកន្លងមកសូម្បីតែផ្លូវនៅមុខផ្ទះរបស់ពួកគាត់ក៏អាញាធិបតេយ្យមិនអើពើជួសជុលឲ្យបានស្រួលផងនោះដែរចុះទ្រាំដល់ការអភិវឌ្ឍផ្សេងផ្សេងទៀតដូចជាដំឡៃកសិផលចុះថោកនិងគ្មានទីផ្សារសម្រាប់លក់ជាដើមតើមន្ត្រីទាំងនោះដោះស្រាយជូនពួកគាត់យ៉ាងណាទៅព្រោះមន្ត្រីទាំងនោះបានបោកពួកគាត់ជាច្រើនអាណត្តិមកហើយខណៈដែលជីវភាពរបស់ពួកគាត់នៅតែក្រីក្រដដែលតាដឹកនាំរងថ្ងៃនេះពូវាមានសិតតិចអីវាប្រែខ្លួនដូចជឿនលឿនតោះវាដូចជាធម្មតាវាមើលទៅដូចវាមានរលូនតទៅមុខទៀតខ្ញុំចង់និយាយថាចង់ឲ្យប្រទេសខ្មែរហ្នឹងវាជឿនលឿនដំណើរការរដ្ឋាភិបាលមួយចង់និយាយថាឲ្យខ្មែរយើងហ្នឹងវាមានអ្នកមានអ្នកប្រុសស្មើទៀតចង់និយាយថាវាអត់មានរដ្ឋាភិបាលណាមើលការខុសត្រូវប្រទេសខ្មែរទេហើយប្រទេសខ្មែរយើងហ្នឹងអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះរោបាយញ៉ាំមិនបានអញ្ចឹងលោកគូហើយចង់ឲ្យឈើមកទេខ្មែរយើងហ្នឹងវាស្មើស្មើថ្ងៃណាមួយទេខ្មែរយើងនេះវាអត់មានការងារធ្វើច្រើនទៅប្រទេសគេច្រើនណាពូអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងអន្តរជាតិអះអាងថាកម្ពុជាមិនអាចអភិវឌ្ឍដោយគ្មានជំនួយនិងកម្ចីពីបរទេសបាននោះឡើយលោកអែនសវណ្ណារាមានប្រសាសន៍ថាបើសិនជារបបលោកហ៊ុនសែនមិនកែប្រែស្ថានភាពនិងវិលត្រឡប់មកគោរពគោលការណ៍ប្រជាធិបតេយ្យឡើងវិញនោះទេនោះប្រទេសកម្ពុជានឹងក្លាយទៅជាប្រទេសឯកោនិងហ៊ុំព័ទ្ធសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិមិនខុសពីប្រទេសផ្ដាច់ការមួយចំនួនដែលសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មនោះឡើយយើងឆ្លុះបញ្ចាំងបច្ចុប្បន្នទីគឺកម្ពុជាខ្វះថវិកាក្នុងការដំណើរការរដ្ឋាភិបាលប្រចាំឆ្នាំទុង 1,000 លានដុល្លារហើយដំណើរការនេះបានដោយសារតែមានប្រាក់កម្ចីពីក្រមបណ្ដាប្រទេសក្រមពីគរយោបល់ហៅ CG តាមសមាគមពីក្រមព្រេងទៅក្នុងប៉ារីសតែមិនដល់ខ្ចីបណ្ដាប្រទេសទាំងអស់នោះគឺជាទេវិជ្ជាពីសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកជប៉ុនជាដើមក៏ប៉ុន្តែបើសិនបើគេបិទទីផ្សាររបស់អាមេរិកឬក៏អឺរ៉ុបគឺកម្ពុជាអាចខ្វះច្រើនជាង 1,000 លានដុល្លារបាទកត្រឹមថ្ងៃទី9សីហាទើបតែមានរដ្ឋាភិបាលចំនួន6ប្រទេសដែលប្រកាន់របបកុម្មុយនីសឬមេដឹកនាំបច្ចុប្បន្នមានចរិតបែបផ្ដាច់ការនិយមបានប្រកាសគាំទ្រការបោះឆ្នោតថ្ងៃទី29កក្កដារួមមានប្រទេសរុស្ស៊ីចិនវៀតណាមឡាវហ្វីលីពីននិងថៃជាដើមស្របពេលដែលប្រទេសប្រជាធិបតេយ្យដែលមានសេដ្ឋកិច្ចរឹងមាំដូចជាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអូស្ត្រាលីជាដើមកំពុងពិចារណាវិធានការឆ្លើយតបអាចជាការដាក់ទណ្ឌកម្មឬបន្ថែមទណ្ឌកម្មលើរបបក្រុងភ្នំពេញដោយសារតែប្រទេសទាំងនោះចាត់ទុកថារបបក្រុងភ្នំពេញបានរៀបចំការបោះឆ្នោតដែលមិនមានលក្ខណៈសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌នោះឡើយខ្ញុំបានមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាយកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោករនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានី Washingtonជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកលោកស្រីក្នុងចាំស្ដាប់បទវិភាគនិងការផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះបាទលោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទវិភាគស្ដីអំពីមូលហេតុអ្វីបានជាលោកហ៊ុនសែន
ព្យាយាមពន្លឿនគម្រោងការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីឲ្យកាន់តែឆាប់រហ័សនោះបាទហើយចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីបាទមិនមែនជារឿងចៃដន្យទេដែលលោកហ៊ុនសែនបានពន្យារគម្រោងការបង្កើតសភានិងរដ្ឋាភិបាលក្នុងរបបថ្មីរបស់លោកបន្តទៀតនោះឲ្យកាន់តែឆាប់រហ័សក្រោយពេលរបបរបស់លោកបានរៀបចំព្រឹត្តិការណ៍ថ្ងៃទី29កក្កដាដែលត្រូវបានគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយបានសម្បាច់នោះបាទជាបន្តទៅទៀតនេះលោកមិរិទ្ធមានសេចក្តីរាយការណ៍មានបទវិភាគជុំវិញបញ្ហានេះដូចតទៅពាក្យចាស់លោកថាអូទូកំោយលានចាប់ត្រីបានកំោយលោទឹកលោកហ៊ុនសែនប្រហែលជាមិនភ្លេចឡើយចងចាំពាក្យពេចន៍ទាំងនេះក្រោយពេលដែលលោកធ្វើជាមេខ្លោងរៀបចំព្រឹត្តិការណ៍ដែលត្រូវបានគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយនេះកាលពីដំបូងឡើយនៅថ្ងៃទី6សីហាលោកហ៊ុនសែនប្រកាសថាលោកមានគម្រោងឲ្យមានការកោះប្រជុំសភាជាលើកដំបូងឬបង្កើតរដ្ឋសភាថ្មីក្រោមព្រះរាជអធិបតីភាពរបស់ព្រះមហាក្សត្រនៅថ្ងៃទី19កញ្ញាខណៈដែលនៅថ្ងៃបន្ទាប់គឺថ្ងៃទី20កញ្ញាគឺជាថ្ងៃបង្កើតរដ្ឋាភិបាលនៃរបបថ្មីរបស់លោកក្នុងពេលជាមួយគ្នានេះដែរលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីនិងក្រុមអ្នកច្បាប់របស់លោកពិនិត្យមើលបញ្ហានេះដោយលោកបានប្រឡូយថាលោកចង់ឲ្យគណៈរដ្ឋមន្ត្រីថ្មីរបស់លោកអាចបង្កើតបានកាន់តែឆាប់កាន់តែល្អគឺនៅក្នុងខែសីហានេះដោយរាប់ណាមិនខុសច្បាប់ព្រោះលោកក៏ចង់មានឱកាសទៅចូលរួមថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិនាចុងខែកញ្ញានេះពីថ្ងៃក្រោយមកទៀតគឺនៅថ្ងៃទី8ខែសីហាលោកហ៊ុនសែនបានចេញមុខមកប្រកាសបដូរការបរិឆេទនេះវិញម្ដងដោយថាលោកបានចូលទៅគាល់ព្រះមហាក្សត្រដើម្បីសូមព្រះរាជទានពីព្រះអង្គទៅលើការកែប្រែការបរិឆេទនៃការកោះប្រជុំបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីថ្មោងរបស់លោកនេះលោកហ៊ុនសែនប្រកាសថាសភានិងកោះប្រជុំនឹងចូលស្បត់កាន់តំណែងបង្កើតរដ្ឋសភាថ្មីនៅថ្ងៃទី5ខែកញ្ញាវិញម្ដងហើយនៅថ្ងៃទី6កញ្ញាគឺជាថ្ងៃបង្កើតរដ្ឋាភិបាលថ្មីម្ដងនេះលោកហ៊ុនសែនបានព្យាយាមពន្យល់ថាការពន្លឿនការបរិឆេទបង្កើតរដ្ឋសភានិងរដ្ឋាភិបាលរបបថ្មីរបស់លោកនេះគឺមិនមានអ្វីខុសច្បាប់ឬផ្ទុយពីរដ្ឋធម្មនុញ្ញនោះទេមាត្រា82ថ្មីនៃរដ្ឋធម្មនុញ្ញចែងថារដ្ឋសភាបើកសម័យប្រជុំដំបូង60ថ្ងៃយ៉ាងយូរក្រោយពេលបោះឆ្នោតរួចតាមការកោះប្រជុំរបស់ព្រះមហាក្សត្ររយៈពេលយ៉ាងយូរ60ថ្ងៃដែលច្បាប់ទុកពេលវេលាឲ្យនេះគឺដើម្បីដោះស្រាយបញ្ចប់ឲ្យបានរួចរាល់នៅវិវាទតវ៉ាផ្សេងៗពាក់ព័ន្ធនឹងលទ្ធផលនៃការបោះឆ្នោតនិងទុកពេលវេលាសម្រាប់រៀបចំសមាជិករដ្ឋសភានិងគណៈរដ្ឋមន្ត្រីថ្មីយ៉ាងណាក៏ដោយចុះការប្រកាសពន្យារការបរិឆេទរបស់លោកហ៊ុនសែននេះនាំឲ្យមានចម្ងល់ជាទូទៅថាតើអាចមានមូលហេតុអ្វីខ្លះនៅពីក្រោយការផ្លាស់ប្ដូរចិត្តរបស់លោកហ៊ុនសែនយ៉ាងដូចនេះយ៉ាងហោចណាស់មានហេតុផលចំនួន3ដែលគេអាចមើលឃើញថាបាននាំឲ្យលោកហ៊ុនសែនចាំបាច់ត្រូវតែកែប្រែកាលបរិច្ឆេទនៃការបង្កើតស្ថាប័នកម្ពូលកម្ពូលរបស់រដ្ឋយ៉ាងដូចនេះហេតុផលចម្បងទី1គឺការធ្វើឲ្យអង្គខ្លាចជាបាយនិងបញ្ញាបញ្ញាលធ្វើឲ្យស្ថានភាពមិនអាចវិលត្រឡប់ថយក្រោយវិញបានតាមរយៈការបំបត្តិភ័ស្តុតាងនិងបង្វែរសំណុំរឿងពីការបោះឆ្នោតខ្លាំងខ្លាយមកជាការបង្កើតរដ្ឋសភានិងរដ្ឋាភិបាលខ្លាំងខ្លាយវិញម្ដងភ្លាមៗក្រោយពីការរៀបចំព្រឹត្តិការណ៍ថ្ងៃទី29កក្កដាលោកហ៊ុនសែនដឹងយ៉ាងច្បាស់ថាគ្មានឡើយសារអបអសាទរពីក្រុមប្រទេសនិយមប្រជាធិបតេយ្យនិងប្រចាំលោកជុំវិញជ័យជំនះដែលលោកបានរៀបចំទុកជាមុនរួចជាស្រេចទៅហើយនោះក
្នុងនាមជាមេខ្លោងនៃការរៀបចំយុទ្ធសាស្ត្រនិងយុទ្ធវិធីនៃការបោះឆ្នោតដែលត្រូវគេចាត់ទុកថាคล้ายๆនេះលោកហ៊ុនសែនដឹងច្បាស់ជាងនរណាណាទាំងអស់ថាលោកនឹងត្រូវហុំពាត់ដោយការស្កោលទោសនិងប្រឈមនឹងការប្រកាសនៃការមិនទទួលស្គាល់ភាពស្របច្បាប់និងលទ្ធផលនៃការបោះឆ្នោតនេះពីជុំទឹះនៃក្រមប្រទេសទាំងនោះព្រោះថាជ័យជំនះនេះជាជ័យជំនះคล้ายๆដែលកើតចេញពីលទ្ធផលនៃការបោះឆ្នោតដែលត្រូវបានគេឯងដឹងយ៉ាងច្បាស់ថាជាការបោះឆ្នោតคล้ายๆនោះដោយមិនបងអាយបងអងយូមិនខុសពីជនល្មើសដែលបានប្រព្រឹត្តបទអក្រិតរួចដែលចាំបាច់ត្រូវតែបំផ្លាញចោលនៅវត្ថុតាងនិងធៀបផ្សំនានានៃបទល្មើសទាំងអស់ចោលលោកហ៊ុនសែនក៏ចាំបាច់ត្រូវតែបំលែងស្ថានភាពនៃជ័យជំនះបែបคล้ายๆនេះឲ្យคล้ายទៅជាអ្វីមួយដែលមានភាពប្រសក្តិនិយមហើយដែលមិនអាចវិលត្រឡប់ថយក្រោយវិញបានដែលនោះគឺការព្យាយាមរុញទូកបណ្ដោយទឹកដោយកែប្រែស្ថានភាពអង្គរឲ្យคล้ายទៅជាបាយតាមរយៈការនិម្មិតអកាត់ចេញជារូបរាងឡើងនៃរដ្ឋសភានិងរដ្ឋាភិបាលថ្មីដែលជាផលិតផលដ៏មហិមាពីការបោះឆ្នោតបែបคล้ายๆនេះការនិមិត្តនេះក៏គឺជាឱកាសមួយអនុញ្ញាតឲ្យលោកអាចអូសទាញអ្នកដទៃឲ្យចូលរួមមកប្រព្រឹត្តបទល្មើសខុសឆ្គងដ៏ធំបំផុតនៅចំពោះមុខប្រវត្តិសាស្ត្រខ្មែរជាមួយនឹងលោកផងដែរដែលនោះគឺគ្មាននរណាក្រៅពីអង្គព្រះមហាក្សត្រឲ្យចូលមកសម្ដែងល្ខោនប្រថាប់ត្រាផ្ដោភាពស្របច្បាប់បែបคล้ายๆបន្តដល់របបថ្មីរបស់លោកនេះផងដែរការសម្រេចបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីឲ្យកាន់តែបានឆាប់រហ័សនេះក៏អនុញ្ញាតឲ្យលោកហ៊ុនសែនអាចលុបលាងនិងផ្អឹបចោលនៅរាល់កំហុសនៃការបោះឆ្នោតការលួចបន្លំការបំផោងទិន្នន័យឬការគំរាមកំហែងនានាឲ្យពលរដ្ឋចេញទៅបោះឆ្នោតឲ្យចប់សពគ្រប់មួយអន្លើសិនផងដែរមូលហេតុទី2គឺការចង់បង្ហាញមុខមាត់ឲ្យគេឯងដឹងថាភាពស្របច្បាប់នៃរបបថ្មីរបស់លោកត្រូវបានអន្តរជាតិទទួលស្គាល់តាមរយៈការប្រើប្រាស់ឱកាសឬយន្តការនៃការថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិដោយមានមហាអំណាចប្លុកកុម្មុយនីសរួមមានប្រទេសចិននិងរុស្ស៊ីដែលសុទ្ធតែជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានសិទ្ធិវេតូបានចេញមុខធ្វើជាខ្នងបង្អែកដ៏រឹងមាំទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតคล้ายๆនេះលោកហ៊ុនសែនដឹងថាឱកាសមាសនៃការទៅថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិរបស់លោកនេះមិនអាចត្រូវឲ្យកន្លងផុតទៅដោយងាយងាយបាននោះឡើយស្របពេលដែលមហាសន្និបាតក្រុងប្រព្រឹត្តទៅនៅចុងខែកញ្ញានេះស្រាប់លោកហ៊ុនសែនចាំបាច់ត្រូវតែឆក់យកឱកាសនេះឲ្យខំតែបានដើម្បីយករូបភាពនេះទៅអួតអាងបោកបញ្ឆោតពលរដ្ឋខ្លួនឯងនិងពិភពលោកថារបបថ្មីរបស់លោកដែលទៅប្រសូតឡើងនេះត្រូវបានគេទទួលស្គាល់នៅឯឆាកអន្តរជាតិលោកបានលាតត្បាងរួចហើយថាលោកចង់ទៅចូលរួមថ្លែងការណ៍នៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅចុងខែកញ្ញានេះនៅបូរីញូវយ៉កដើម្បីបន្សាបឥទ្ធិពលក្រមប្រទេសប្រចាំលោកនិងនិយមប្រជាធិបតេយ្យទាំងនោះបើទោះបីជាលោកទទួលរងនឹងការថ្កោលទោសពីក្រមប្រទេសទាំងនោះយ៉ាងណាក៏ដោយយើងអាចបង្កើតដើមខែកញ្ញាចុងខែសីហាឬដើមខែកញ្ញាវឹបយករមកស្នើសុំព្រះមហាក្សត្រកោះប្រជុំព្រោះយើងត្រូវការតែប្រមាណទេអត់មានស្អីទេអត់មានអីត្រូវញ៉ៃយកបងហើយខ្ញុំនឹងទៅអង្គការសហវិជាតិឲ្យអ្នកឯងមើលអ្នកខ្លះថាបន្តិចទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គរដ្ឋកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហវិជាតិគឺជាទីកន្លែងទោះបីណាហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្រូវទៅគឺប្រាប់ណាហើយត្រៀមទៅបាតកម្មបាតកោយឲ្យត្រៀមទៅទៅសំណួរសួរថា
តើលោកហ៊ុនសែនហ៊ានទៅជន់ទឹកដីសហរដ្ឋអាមេរិកដែរឬទេប្រសិនបើសេចក្តីព្រាងច្បាប់ដាក់ទណ្ឌកម្មរបស់អាមេរិកលេខ HR5754 នេះដោយប្រការណាមួយត្រូវបានព្រឹទ្ធសភាសហរដ្ឋអាមេរិកអនុម័តហើយត្រូវបានប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំចុះហត្ថលេខាឲ្យចូលជាធរមានឲ្យបានរួចនៅមុនសម័យប្រជុំខែកញ្ញានៃមហាសន្និបាតអង្គការសហប្រជាជាតិនោះជាការពិតណាស់ដែលថាដោយសារតែទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិគឺជាទឹកដីដ៏ពិសិដ្ឋរបស់អន្តរជាតិក្រមច្បាប់អន្តរជាតិនិងក្រមកិច្ចព្រមព្រៀងឆ្នាំ1947រវាងសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិស្ដីពីទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិនៅបរិយាញូវយ៉កនោះមានដឹកនាំអាក្រក់ក្រក់មួយចំនួននៅលើពិភពលោកដែលមានទំនាក់ទំនងល្អកកជាមួយសហរដ្ឋអាមេរិកក្នុងនោះរួមមានប្រទេសគុយបាប្រទេសស៊ីមបាវេវេណេស៊ុយឡាអ៊ីរ៉ង់និងកូរ៉េខាងជើងជាដើមនោះនៅតែអាចមានឱកាសមកចូលរួមសម័យប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិនេះបានក៏ប៉ុន្តែក៏មានផងដែរប្រវត្តិនៃមេដឹកនាំកំពូលកំពូលខាងរំលោភសិទ្ធិមនុស្សមួយចំនួនដែលត្រូវបានសហរដ្ឋអាមេរិកមិនអនុញ្ញាតឲ្យមកចូលរួមមហាសន្និបាតនេះសូម្បីតែនៅលើទឹកដីអន្តរជាតិនៃទីស្នាក់ការអង្គការសហប្រជាជាតិនេះក៏ដោយក្នុងនោះរួមមានអតីតមេដឹកនាំប៉ាឡេស្ទីនលោកយ៉ាសេរ៉ាហ្វាតកាលពីអំឡុងចុងទសវត្សរ៍ទី80និងក្រុមមន្ត្រីជំនិតជំនិតរបស់មេដឹកនាំរុស្ស៊ីលោកវ្លាឌីមៀពូទីនកាលពីឆ្នាំ2014ជាដើមបើទោះជាថាលោកហ៊ុនសែនអាចមានសំណាងមកជន់ទឹកដីអាមេរិកនាពេលនេះបានក្រោយបានរំលាយប្រជាធិបតេយ្យជាស្ថាពរនិងបានធ្វើឲ្យទំនាក់ទំនងកម្ពុជាអាមេរិកល្អកកដល់កម្រិតមិនធ្លាប់មានពីមុនមកក៏ដោយតាមរយៈការប្រើប្រាស់វេទិកានៃមហាសន្និបាតអង្គការសហប្រជាជាតិនេះជាឈ្នន់ក៏ដោយចុះលោកនឹងមិនត្រូវបានអនុញ្ញាតឲ្យចេញដើរទៅណាឆ្ងាយក្រៅពីបរិវេណគូវៀដោយសហរដ្ឋអាមេរិកដែលគេចាត់ទុកថាជាទឹកដីអន្តរជាតិក្នុងតំបន់ទីស្នាក់ការអង្គការសហប្រជាជាតិនេះតែប៉ុណ្ណោះស្របពេលជាមួយគ្នានេះដែរលោកហ៊ុនសែនក៏បានប្រកាសអួតអាងដែរថាលោកក៏ហ៊ានធ្វើដំណើរទៅអឺរ៉ុបនៅក្បែរតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នៅទីក្រុងឡាអេនៃប្រទេសហូឡង់ផងដែរការព្យាយាមបង្កើតរបបថ្មីឲ្យបានឆាប់រហ័សនេះក៏អាចឲ្យលោកមានឱកាសបានទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនិងអាស៊ានអឺរ៉ុបនៅទីក្រុងប្រូសែលនៃប្រទេសបែលហ្ស៊ិកនិងសន្និសីទអន្តរជាតិស្ដីពីពាណិជ្ជកម្មនៅទីក្រុងហ្សឺណែវប្រទេសស្វីសឲ្យបានពេញមុខពេញមាត់នៅពាក់កណ្ដាលខែតុលាខាងមុខនេះដែរស្របពេលដែលសហភាពអឺរ៉ុបមិនទាន់ដាក់ចេញនៅវិធានការជាក់លាក់ណាមួយក្នុងនោះរួមមានការដាក់ទណ្ឌកម្មរឹតបន្តឹងវីសាមិនឲ្យធ្វើដំណើរទៅអឺរ៉ុបឬការបង្កកទ្រព្យសម្បត្តិនិងការប្រកាសលុបចោលប្រព័ន្ធអនុគ្រោះពន្ធ EBA ជាដើមប្រឆាំងនឹងរបបរបស់លោកលោកហ៊ុនសែនចង់ឆក់យកឱកាសនៃការដែលសហភាពអឺរ៉ុបកំពុងតែត្រូវការពេលវេលាពិចារណាពីទណ្ឌកម្មសមស្របណាមួយមកលើរបបរបស់លោកនេះនឹងស្របពេលដែលសហភាពអឺរ៉ុបប្រកាសមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតបែបខ្លាំងៗនេះដើម្បីជាការបំភាន់មតិជាតិនិងអន្តរជាតិថាដំណើរចូលរួមកិច្ចប្រជុំទាំងនោះគឺជាការទទួលស្គាល់និងផ្ដល់ភាពស្របច្បាប់ដល់រដ្ឋាភិបាលថ្មីរបស់លោកសំណួរសួរថាប្រសិនបើដោយផ្កាណាមួយពេលវេលានៃការពិចារណារបស់សហភាពអឺរ៉ុបក្នុងការដាក់ទណ្ឌកម្មជាក់លាក់នេះវាលឿនជាងការកំណត់ហើយសហភាពអឺរ៉ុបបានចាត់វិធានការតាមរយៈការដាក់ទណ្ឌកម្មមិនផ្ដល់វីសាឲ្យទៅលោកហ៊ុនសែននិងបក្សពួករបស់លោកតើដល់ពេលនោះលោកហ៊ុនសែនបានអ្វីមកអួតអាងប្រាប់ប្រជាពលរដ្ឋខ្មែរតទៅទៀតនោះឧទាហរណ៍ជាក់ស្ដែងករណីប្រទេសវេណេស៊ុយឡាដែលភ្លាមៗក្រោយពីការបោះឆ្នោតរួចមន្ត្រីជាន់ខ្ពស់វេណេស៊ុយឡាមួយចំនួនត្រូវបានសហភាពអឺរ៉ុបបង្កកទ្រព្យសម្បត្តិនិងរឹតបន្តឹងវីសាមិនឲ្យចូលមកជន់ទឹកដីអឺរ៉ុបជាដើមហេតុផលទី3ការព្យាយាមបង្កើតរបបថ្មីឲ្យបានឆាប់រហ័សនេះក៏អាចមានន័យផងដែរថា
លោកខុនសានបានដើរមួយជំហានមុននឹងបើកផ្លូវឲ្យមានការចរចានយោបាយណាមួយនោះជាមួយនឹងក្រមប្រទេសនិយមប្រជាធិបតេយ្យទាំងនោះតាមរយៈការយករបស់អ្វីមួយដែលគេហៅថាជារដ្ឋាភិបាលទើបប្រសូតឡើងថ្មីថ្មោងហើយនោះធ្វើជាសិលឹកបៀទៅតថ្លៃជាមួយសហគមន៍អន្តរជាតិរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបកម្ពុជាបង្កើតច្បាប់ដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងរដ្ឋបတ်វីសារួមទាំងការលុបចោលនូវប្រព័ន្ធអនុគ្រោះពន្ធ GSP របស់អាមេរិកនិងប្រព័ន្ធអនុគ្រោះពន្ធអ្វីៗទាំងអស់លើកលែងតែអាវុធ EBA របស់សហភាពអឺរ៉ុបជាថ្នូវនឹងការដោះលែងប្រធានគណៈបកប្រឆាំងលោកកឹមសុខានិងអ្នកទស្សនយោបាយដទៃទៀតស្របពេលដែលមានកិច្ចប្រជុំសំខាន់ៗទាំងនោះឧបាយកលនេះនឹងធ្វើឲ្យលោកហ៊ុនសែនអាចមានតឡហីកោយកទៅប្រាប់ក្រុមប្រទេសទាំងនោះឲ្យបំភ្លេចចោលនិងយល់ព្រមទទួលយកការពិតឬស្ថានភាពធម្មតាថ្មីមួយដែលមិនអាចវិលត្រឡប់ទៅរកស្ថានភាពដូចដើមវិញបានតែក្នុងនោះគឺគ្មានអ្វីក្រៅពីរបបថ្មីរបស់លោកដែលត្រូវមានវ័យរហូតដល់ទៅ5ឆ្នាំខាងមុខទៀតឯណោះជាការពិតលក្ខខណ្ឌនៃការដោះលែងប្រធានគណៈបកប្រឆាំងលោកកឹមសុខានិងអ្នកទស្សនយោបាយទាំងអស់គ្រាន់តែជាលក្ខខណ្ឌមួយក្នុងចំណោមបណ្ដុំលក្ខខណ្ឌដែលលោកត្រូវតែបំពេញប្រសិនបើមិនចង់ឃើញនៅការដាក់ទណ្ឌកម្មនានាបន្ថែមទៀតពីសំណាក់ក្រុមប្រចាំប្រទេសទាំងនោះប្រជាជាតិខ្មែរនិងសហគមន៍អន្តរជាតិពិតជាមិនអាចបំភ្លេចបានឡើយថាប្រព័ន្ធប្រជាធិបតេយ្យទាំងមូលនៅកម្ពុជាត្រូវបានរបបលោកហ៊ុនសែនគោះរំលើងនិងរំលាយជាស្ថាពរបាត់ទៅហើយការព្យាយាមបង្កើតរបបថ្មីទុកធ្វើជាសិលឹកអាត់ទៅតថ្លៃជាមួយក្រមប្រទេសប្រជាធិបតេយ្យជាថ្នូវនឹងការដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយនេះរួមជាមួយនឹងការចង់បង្ហាញមុខមាត់ឲ្យគេឯងដឹងអំពីភាពស្របច្បាប់ដ៏ស្ពេចស្ពិលនៃរបបរបស់លោកនេះតាមរយៈការប្រើប្រាស់យន្តការនៃការថ្លែងការនៅឯមហាសន្និបាតអង្គការសហប្រជាជាតិឬកិច្ចប្រជុំកំពូលនៅអឺរ៉ុបនឹងការព្យាយាមធ្វើឲ្យអង្គការខ្លាចជាបាយយ៉ាងបញ្ញាបញ្ញាល់ដើម្បីធ្វើឲ្យស្ថានភាពមិនអាចវិលត្រឡប់ថយក្រោយវិញបាននេះទំនងជាមិនទាន់អាចមានទម្ងន់គ្រប់គ្រាន់នៅឡើយទេសម្រាប់ដោះស្រាយបញ្ហានៃវិបត្តិប្រជាធិបតេយ្យដ៏សែនស្មុគស្មាញនេះដរាបណាគ្មានការបោះឆ្នោតឡើងវិញគ្មានការដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយគ្មានការលុបចោលប្រកាសច្បាប់បើកផ្លូវឲ្យរំលាយគណៈបកនយោបាយនិងយកអាសនៈរបស់គណៈបកជាប់ឆ្នោតទៅបែងចែកស្រេចតែអំពើចិត្តឲ្យគណៈបកដតីដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យគ្មានការផ្ដល់នីតិសម្បទាឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមឡើងវិញនៅក្នុងឆាកនយោបាយនៅកម្ពុជាគ្មានការបើកផ្លូវឲ្យសង្គមស៊ីវិលនិងប្រព័ន្ធសព្វផ្សាយឯករាជ្យអាចដំណើរការបានដោយប្រក្រតីឡើងវិញនោះទេនោះដំណើរការនៃការចរចានយោបាយនិងការផ្សះផ្សាជាតិនាពេលខាងមុខនេះទំនងជាពិបាកនឹងអាចកើតមានឡើងវិញបានណាហើយរបបថ្មីថ្មោងរបស់លោកហ៊ុនសែនក៏ទំនងជានឹងជួបនៅវិបត្តិម៉ឺនសែនចម្ពូកក្រោយប្រសូតរួចនៅលើវិថីដ៏មហាសែនគ្រោះថ្នាក់សម្រាប់កម្ពុជានាពេលអនាគតនេះខ្ញុំបានមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លេតឡើយខ្ញុំបាទសេចក្តីបណ្ឌិតព្រមទាំងក្រុមការងារនៃវិទ្យុអសីសេរីទាំងអស់សូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី